មានកតាបដូចគ្នាបត់ដាក់កតាបបានដូចគ្នាដាក់លើកាប៊ីនកប៉ាល់ហោះ100%បានដូចគ្នាប៉ុន្តែអត់ដូចគ្នាទេ Cabina Pro នេះតម្លៃ169ដុល្លារ Aero នេះតម្លៃ99ដុល្លារ ប៉ាខុសគ្នាត្រង់ណាពីរហ្នឹង មិញហ្នឹងយើងនិយាយពីកន្លែងដូចគ្នាអស់ហើយឥឡូវយើងនិយាយពីកន្លែងខុសគ្នាវិញចំពោះទម្ងន់ក៏ខុសគ្នាដែរ Aero ទម្ងន់ត្រឹមតែ2គីឡូ8ខាំប៉ុណ្ណោះចំពោះ Cabina ទម្ងន់5គីឡូ8ខាំចំពោះ Cabina Pro យើងអាចតម្រេតឲ្យកូនគេងបាន Aero មិនអាចគេងបានទេខ្ញុំសូមណែនាំម៉ាក់ប៉ាដែលដើរលេងស្រុកគេច្រើនត្រូវការឲ្យកូនគេងធ្វើដំណើរកំសាន្តយូរចេញពីព្រឹកពីអូតែលយប់បានចូល Cabina Pro នេះល្អមែនទែនសម្រាប់ម៉ាក់ប៉ាសម្រាប់ Aero នេះវិញបើម៉ាក់ប៉ាមានអាទិសធំហើយយើងចង់រកអាទិសតូចមួយទៀតដែលអាចដើរលេងចិត្តចិត្ត1ម៉ោង2ម៉ោងមិនតម្រូវឲ្យកូនគេងអាចពិចារណា Aero នេះបាន។ ចុះបើស្រឡាញ់ទាំងពីរ? វិធីដោះស្រាយងាយមែនទែនគឺទិញទាំងពីរ។